យោងតាមការចុះផ្សាយរបស់គេហទំព័ររយទ័របានដឹកថាស្ថានភាពនៃការឆ្លងរីករាលដាលនៃជំងឺកូវីដ-19នៅប្រទេសថៃមិនទាន់ធូរស្បើយថៃសម្រាប់យកឃ្លាំងផ្ទុកទំនិញដ៏ធំមួយនៅក្នុងព្រលានយន្តហោះដូនមឿងនៅទីក្រុងបាងកកទៅជាមន្ទីរពេទ្យដែលមានក្រែចំនួន1800សម្រាប់អ្នកជំងឺកូវីដ-19 ប្រទេសអាស៊ានមួយនេះមានករណីឆ្លងកូវីដ-19មួយថ្ងៃចូលកំណត់ត្រាទៀតហើយពលគឺ13533នាក់និងស្លាប់133នាក់ការពីថ្ងៃពុធដែលធ្វើឲ្យចំនួនឆ្លងសរុបឡើងដល់534367នាក់និងស្លាប់ចំនួន4362នាក់ លោករិនថងណានានាយកមន្ទីរពេទ្យមង្គតវឌ្ឍនាបាននិយាយថានេះជាមន្ទីរពេទ្យកម្រិត16ដែលអាចទទួលអ្នកជំងឺកូវីដ-19កម្រិតស្រាលមួយចំនួនធំប៉ុន្តែប្រសិនបើអ្នកជំងឺធ្ងន់ធ្ងរនិងបញ្ជូនទៅមន្ទីរពេទ្យផាយ៉ាត់រីឆាន់ហ្វៀល គូបញ្ជាក់ផងដែរថាថៃបានដាក់គោលដៅចាក់វ៉ាក់សាំងដល់ប្រជាជនឲ្យបាន50លាននាក់នៅបំណាច់ឆ្នាំនេះប៉ុន្តែរហូតមកដល់ពេលនេះទើបបាន5%នៃប្រជាជនរបស់ខ្លួនជាង66លាននាក់បានចាក់បាន2ដូសនិង19%នៃ 2%ហើយណាស់ចាក់បាន1ដូស